បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទ Channel Server បានបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានមួយទៀតហើយ បាទ សហរដ្ឋ អាមេរិកកំពុងអភិវឌ្ឍគ្រាប់មីស៊ីល លបឿនលឿនជាងសម្លេង សម្រាប់ទស្សវត្សរ៍ក្រោយ បាទ ចង់ដឹងថាយ៉ាងណា យើងទៅតាមដានទាំងអស់គ្នា សហរដ្ឋ អាមេរិកកំពុងតែធ្វើការអភិវឌ្ឍនៅគ្រាប់មីស៊ីល ដែលមានលបឿនលឿនជាងសម្លេង 5 ដងនៃគ្រាប់មីស៊ីលធម្មតា ជាមួយនឹងបច្ចេកវិទ្យាជាន់ខ្ពស់ដែលត្រូវបានគេរំពឹងថាបានត្រៀមខ្លួនរួចរាល់សម្រាប់រយៈពេល 10 ឆ្នាំខាងមុខ លោក Mark Esper លេខាធិការប្រចាំក្រសួងការពារជាតិអាមេរិកបាននិយាយថារដ្ឋាភិបាលលោក Donald Trump បានបង្កើតនូវគម្រោងសម្រាប់អាវុធទំនើបជាផ្នែកមួយនៃគម្រោងទូលំទូលាយ ដើម្បីធ្វើការទំនើបកម្មទៅដល់ឃ្លាំងអាវុធរបស់ខ្លួននៅក្នុងទស្សវត្សរ៍ក្រោយនេះឯងថ្លែងនៅក្នុងទីទទួលទានអាហារពេលព្រឹកមួយនៅក្នុងក្រុមអ្នកនិពន្ធការពារជាតិក្នុងរាជធានីវ៉ាស៊ីនតោនលោកម៉ាកអេសភើបាននិយាយថាភាពច្បាស់លាស់នៃការបាញ់គ្រាប់មីស៊ីលនៅកម្រិតយុទ្ធសាស្ត្រគឺជាសមត្ថភាពដែលយើងត្រូវតែធានាថា យើងមានភាពរឹងមាំជាងគេនៅក្នុងចំនួននាពេលអនាគតហើយខ្ញុំគិតថារឿងដែលពាក់ព័ន្ធនេះគឺជាគ្រាប់មីស៊ីលដែលមានលបឿនលឿនជាងសម្លេងលោកអេសប៉ាបានសង្កត់ធ្ងន់ទៅលើក្រមការងារមុខងារចម្រុះដែលទទួលខុសត្រូវចំពោះការអភិវឌ្ឍជំនាន់ថ្មីនៃគ្រាប់មីស៊ីលដែលអាចបាញ់បានច្បាស់លាស់ក្នុងរយៈចម្ងាយឆ្ងាយ ថាកងទ័ពត្រូវតែពន្លឿនការងារបច្ចេកវិទ្យាលបឿនលឿនជាងសម្លេងនេះលោកក៏បាននិយាយផងដែរថាកម្មវិធីអំពីការវិនិយោគទឹកប្រាក់ចំនួន 10 លានដុល្លារទៅឲ្យក្រុមរ៉ៃឈុនដែលអភិវឌ្ឍឡាស៊ែរ 100 គីឡូវ៉ាត់ដែលនឹងត្រូវបំពាក់នៅលើយោធាអាមេរិកផងដែរ សូមរំលឹកដែរថាកាលពីខែមុនរដ្ឋាភិបាលលោក Donald Trump ក៏បានប្រកាសអំពីបំណងរបស់ខ្លួនក្នុងការកសាងកងកម្លាំងអវកាសសហរដ្ឋអាមេរិកដែលត្រូវបានជួបជាមួយនឹងកំហឹងដ៏ខ្លាំងក្លាពីសំណាក់ចិនអនុប្រធាននាយកដ្ឋានសហរដ្ឋអាមេរិកលោក Mike Pence បានប្រកាសពីក្តីសង្ឃឹមក្នុងការរក្សានៃគម្រោងនេះនៅត្រឹមឆ្នាំ 2020 បាទអត្ថបទនេះក៏បានដកស្រង់ចេញពី DNT News ផងដែរបាទចំពោះពេលនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់ការតាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា